ចាបងប្អូននេះគឺជាឥលឹកសំបុកខ្មៅពូឈ្មោះថាតាហ៊ីឈិរបស់ជប៉ុនណាចានេះយើងបេះមុនកំណត់ដល់ទៅ២សប្តាហ៍ប៉ុន្តែពុះមើលទៅគឺថា surprise មែនទែនចានេះយើងពុះបង្ហាញជូនបងប្អូនណាចាថ្ងៃមុនដើមរបស់វានឹងងាប់ចាអញ្ចឹងហើយយើងក៏បេះវាមកចាដោយសារក្តៅពេកហ៎ចាចង់ដឹងមិនដែរ1 2 3យេចាឡើងផ្ទះដៃពេញផ្ទះតែម្ដងណាបងប្អូនយើងស្មានតែវានៅខ្ចីអត់ទាន់បានទុំចេះ ចាតាំប៉តទៅទុំក្ហមបាត់ទៅហើយហើយសបកគេគឺស្ដាងណាបងប្អូនចាសាច់ក្ហមឡើងច្រើនហើយភ្លក់រស់ជាតិទៅគឺថាផ្អែមឆ្ងាញ់ត្រជាក់ចិត្តតែម្ដងចានេះមើលទៅមុខស្បុមឯនេះខ្ញុំទៅដឹងហើយចាយកស្លាប់ព្រាមមកដួសញ៉ាំដោយបៃនំក្រូចឯនេះបងប្អូនចាសបាយញ៉ាំមែនតேណាចំខែក្តៅអ៊ីចឹងផង ចាចង់ដឹងថាឥលឹកដែលបេះមុនកំណត់នឹងគឺមានទម្ងន់ប្រហែលគីឡូដែរចាំនឹងខ្ញុំបង្ហាញជូនចាំជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយតោះយើងទៅថ្លឹងឥលឹកទាំងអស់គ្នាចាថ្ងៃមុនបងប្អូនឃើញដើមឥលឹករបស់យើងវាងាប់អស់មកគុំចាយើងបេះមកពីចម្ការមួយទៀតចានៅដីមកកន្លែងទៀតណាចានេះផ្លែធំជាងគេគឺមូលឡើងប៉ោងចាមានទម្ងន់76គីឡូបងប្អូនចាស្ទើរតែពេញតិចទេមើលណា ចាស់ផ្លែគេធំមែនទែនហើយធ្ងន់ចាស់សបកមើលទៅដូចជាក្រាស់មើលពីខាងក្រៅបងប្អូនដល់តពុះទៅបានដឹងថាស្ដើងទេចាស់នេះផ្លែទី2នៅក្នុងគុំជាមួយគ្នាចាមួយនេះគឺ5គីឡូកន្លះចាបងប្អូនមើលនេះចាស់ឡង់ស្មားស្មားគ្នាបានល្អមែនទែនហើយផ្លែទី3ចានៅក្នុងគុំជាមួយគ្នាដែរព្រោះតែផ្លែតូចជាងគេចាមើលទៅប្រហែលគីឡូដែរ ចា5គីឡ <inaudible> ូគត់បងប្អ ah ូនចាឥ si ឡូវ <positioning> យ <inaudible> wow, ើងពុះផ <inaudible> ្លែដែលធំជាងគេមុនចាតាមពិតនៅពីសប្ដាទៀតបានយើងត្រូវបេះប៉ុន្តែឥឡូវដោយសារតងងាប់ដែរអញ្ចឹងយើងត្រូវតែបេះវាហើយចាពុះមើលមើលក្ហមឬក៏មិនក្ហមវ៉ាវចាឡាង surprise មែនតេនហើយស្វាមីនាងខ្ញុំគាត់សុបាយចិត្តណាស់បងប្អូនទាំងដៃទាំងអីផងចាដបងស្មានតែពွားផ្កាឈូកហើយអរនឹកស្មានថាបានញ៉ាំអញ្ចឹងសោះបងប្អូនដបងគិតថាញ៉ាំដើម្បីបំពេញចិត្តទឹក ចាឥឡូវចង់ភ្លក់មើលមែនតេនចាឃើញតំនងបងប្អូនមើលនេះចាហើយស្ពុំនេះខ្ញុំគាត់ថាអត់ដឹងយ៉ាងមួយណាមុនទេយកស្លាប់ព្រាមកដួសញ៉ាំតែម្ដងទៅអូយនេះតំនងមែនតេនហើយក្រវាត់វាទៅជាតិចវិញដល់ផ្លែធំអញ្ចឹងចានេះខ្ញុំមកដាក់មើលទៅអូយវាថាឡើងពេញមាត់ចាផ្អែមតិចជែកដល់បេះដូងតែម្ដង ចាលក្ខដែលយើងដាំដហើយជីទឹកបងប្អូនចាបែបធម្មជាតិគឺមានរសជាតិផ្អែមឆ្ងាញ់ខ្លាំងមែនទែនចាគាត់ឲ្យលេខ1ចានេះបើសិនជាទុកដល់អាទិត្យក្រោយទៀតប្រហែលជារឹតតែកំហុំជីនឹងឬក៏យ៉ាងណាទេបងប្អូនអាលកយើងប្រហែលជាចាប់ផ្ដើមបេះបានបណ្ដើបណ្ដើហើយរសជាតិមេកក្ដៅហើយមគុំនឹងមិនដឹងយ៉ាងម៉េចចាវាទៅជាសពូនមុនគេចាអញ្ចឹងហើយក៏យើងបានបេះញ៉ាំមុនគេទៅ ចាឫកនេ <cima> ះដូច <skr> ជ <smari> <smari> <skuring> ួយម្ចាស់ដែរបងប្អូនចាគេខ្លាចយើងញ៉ាំអត់តន់អញ្ចឹងគេឲ្យយើងញ៉ាំមុនចាបាន៣ផ្លែមុនគេនេះដៅវគ្គនេះខ្ញុំปลูกម្ដងហ្នឹងបងប្អូនអូយដាក់មួយម៉ាត់ទៅនិយាយទៅថាឡង់ផ្អែមនៅក្នុងຫມ ოთ តែម្ដងចាឫកពូជនេះគឺល្អមែនតேណាបងប្អូនចាពូជឫកជប៉ុនហ្នឹងគឺថាមានរសជាតិផ្អែមឆ្ងាញ់តែម្ដងហើយសាច់ស្រួយបងប្អូន ច so, so so, so ាំនេះយើងដាំសបកខ្មៅហើយយើងមានសបកបបៃតមួយទៀតណាតែប៉ុតយើងចង់ដាំសបកបបៃតងបន្តែដោយសារតែខ្លាចក្អែកឃើញហ៎ចាអញ្ចឹងហັ້ນក៏ដាំសបកពោខ្មៅទៅញ៉ាំលងអស់លីងចានេះមុនញ៉ាំអាឡឹកគឺយើងញ៉ាំបាយជាមួយនឹងឥនីរបស់ជប៉ុនហើយក៏មានសាច់ត្រីធូណាឆៅជាមួយនឹងពងត្រីចាប្រូក្លីស្ប្រោតចាគេយកមកដាក់ពីលើអាហារអញ្ចេះញ៉ាំទៅគឺជំនួយថ្លើមដែរបងប្អូន ចា៎ឲ្យនៅចុងវីដេអូនេះខ្ញុំក៏ឆ្លៀតបង្ហាញបងប្អូនបន្តិចចា៎អេតមីនថ្ងៃនេះគឺអត់ទំនេរទេចា៎រវល់រហូតចា៎ចាប់ពីការងារមួយចូលការងារមួយហើយក៏មកញ៉ាំអាហារនៅខាងក្រៅចា៎នេះគេក្មងនៅតាមแท็บเล็ตរបស់គេអញ្ចេះចា៎យើងចុចក្មងទៅបានឲ្យអត់ប្រ bạc និយាយជាមួយអ្នកលក់ទេចា៎ហើយគេក៏លើកមកហូបយកមកឲ្យយើងចា៎ថ្ងៃនេះគឺមុខប្រហូបបែបអ៊ីតាលីបងប្អូន ចាននេះក្តៅៗហុយៗចាតំនងគួរចង់ញ៉ាំមែនតேណាបងប្អូនចាឃើញហើយឡង់ស្រក់ទឹកមាត់ចាននេះខ្ញុំជ្រើសរើសយករសជាតិគ្រឿងសមុទ្រចាមានដូចជាຫມັກហើយនិងលិះអាសារីចាក៏ដូចជាក្រុំសមុទ្រដែរចានេះយើងមកអញ្ចេះហើយញ៉ាំមកមួយទៅចាវារសជាតិចាប់ជាតិឆ្ងាញ់មែនតេគេមានទឹកបិញប៉ោះចាគេមានបង្គាទៀតណាបងប្អូនយើងចុចញ៉ាំមួយមួយអញ្ចេះមក ចប់ភ្នียวដែលញ៉ាំអីនៅទីនេះភិកច្រើនគឺជាមនុស្សស្រីចាគេមាននោមកូនខ្មែងមកហើយអ្នកខ្លះក៏ជាស្រីចំណាស់ចាអត់សូវឃើញបរោះបរោះទេចាហើយបរោះភិកច្រើនគឺគាត់ធ្វើការក្រុមហ៊ុនអញ្ចឹងហើយស្រីជនជាតិជប៉ុនចាភិកច្រើនគឺគាត់ជាស្រីមេផ្ទះថែទាំកូនចា ចាបន្តពីញ anyway, ៉ា Please, so so like ំបាយហើយគឺនឹងខ្ញុំដើរមើលបន្តិចនៅផ្សារទំនើបបងប្អូនចាក៏ច្រើនក៏តរបេះបន្លែមើលទៅទំនើបមែនទែនប៉ុន្តែមួយសិតតែប្រហែលជា50ដុល្លារទៅ70ដុល្លារចាថ្លៃខ្លាំងមែនទែនណាចឹងហើយក៏អត់ដាច់ចិត្តទិញទេបងប្អូនមើលនេះអ្នកណាចេះធ្វើកត្របយកមកលក់នៅជប៉ុនណាបានថ្លៃហីចានៅខាងក្រៅប៉តិវេនេះគឺគេមានដាំដាំអូលីវលំអចាបងប្អូនធ្លាប់តែឮថាប្រេងអូលីវ ចាធ្លាប់តែញ៉ាំប្រេងអូលីវឥឡូវឃើញផ្លែហើយចានេះគឺជាកោមចកោមម៉ោអញ្ចឹងណាចាដាក់ម៉ូលីវនៅផ្ទះយើងចាប់ផ្ដើមចេញផ្លែដែរតែអត់ទាន់បានធុំចេះទេចានេះផ្លែគេធុំមុនណាហើយដើមគេតែប៉ុណ្្នឹងទេបងប្អូនអត់ធុំខ្លាំងទេចាបន្ទាប់ពីចាប់កាងងាយអស់គឺនឹងខ្ញុំត្រឡប់ទៅផ្ទះវិញចាំទៅដល់ផ្ទះវិញក៏នឹងខ្ញុំឆ្លៀតស្រោចផ្កាចាប់ពេលល្ងាចណាបងប្អូនហើយផ្កាក្លារបរបស់នឹងខ្ញុំមើលនេះចាឡង់វែងទៅដល់តាបូលហើយចេញផ្កាជារៀង ហើយលើនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាចា៎យើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ